បាទកុំតាន់អាចារ្យសុំមួយសុំមួយទៅហើយទៅហើយសុំកដាលមួយបងសុំកដាលមួយចូលបន្តិច ពុទ្ធស័ក OK ចាសុំកដាលសុំកដាល កាមេរ៉ា កាមេរ៉ាតាអ៊ំ យ៉ាគេ យើង កាមេរ៉ាគេឯឡា យើងអត់មានដ្រូនសុំកដាលមួយសុំកដាលមួយ ចាក់សោទុកលើផ្ទះចាំមកហើយមកញ៉ៃញ៉ៃចាក់សោទុកសិនចំនឹង ហូបមួយ នេះសាកមួយលើហ៎ហេមិនមិនត្រូវមិនស្អាតចុះ អាច Hello. ជួយមក អាយ៉ាពីណាគេស្អាតណាស់ឡើយនេះសាយដាក់មួយមើលអូភ័យភ័យមួយទៀតរត់បាត់ហើយយកវិញឲ្យថតសោះហ្នឹង ណក់លឿ ឥឡូវទៅ គេប្រាប់ថាម៉ាក់ពូគេបានថតអូនមួយពីអ្នកបងប្អូន តាណាបាត់ហើយ thôi đi chứ thôi đi banh được đâu ăn chẳng nói là bánh kia đó អីកំមុំមកពីណា mụm không bán អូស្មូ ម៉ែកូន3 គៀកពេកទៅជាំទៅចេញជាំ មកអ៊ំខ្លួនទៅមើលទៅមិនតាន់អាននេះមកមកមុខមកមុខវិញតិចមិនតាន់អាននេះមកចាំខ្ញុំប្រាប់ឲ្យទៅខ្ញុំទៅកុំតាន់អាន កំអាកំអាកំអានេះចាំចាន់ចាន់ បាទ ចាន់ហ្នឹង មកសុំឲ្យគៀកគៀកគ្នាវិញជាងហ្នឹងវិញតិចមកមកសុំសុំឲ្យគៀកគៀកគ្នាវិញតិចមកបាទបាទសុំមើលមកមុខអស់គ្នាអូនកូនដើរចូលមកក្នុងទៀតអូនណាចូលមកឡើយ បងប្អូនដល់តែពីរជួរបានណា បាទសុំយកណា1 2 3យកណា1 2បានបានណា អូតំបាននេះដោយសារតែផ្លេចកន្លងឯងអាយ៉ាញញឹមមួយសុំកដាលមកខ្ញុំញែកសុំញែក អូមិនបានហ្នឹងឯងតែកូននេះអានពីមកលឿនណាស់អើយ តែឡានឡាន តែតិចតិច លឿនទៅកូនឡានឡាន អ្នកថតថតខ្លួនឯង ហេឲ្យថតខ្លួនឯងទៀតថតខ្លួនឯងមិនទៅ Hello. សូមទៀតសូមជ្រាបសូមប្រាប់ប្រានបាទលោកបាទជំរាបបំផ្នែកការវិលាគ្នាមិនលោកបាបកបរាប់ជាឲ្យលោកអាចារ្យណាអញ្ជើញលោកអាចារ្យព្រមទាំងអ្នកផ្លូវចៅមហានាំផកជាបណ្ដាការស្លាមលួចជែកទុំនំផ្អែមខ្លែមកំដរបាយខាងឧធុម ដកស្រុកបូនគរមានជ័យចូលមកដល់មុខរោងជ័យរបស់អង្គលោកវិបាលអញ្ចឹងឃើញលោកវិបាលមានណាអ្នកបំរើណាយាមនៅមុខខ្លោងទ្វារលោកវិបាលអញ្ចឹងខ្ញុំបាទសូមប្រឹក្សាឆ្លើយការទៅលោកវិបាលថាតើខ្ញុំមកណាបាទដល់របស់ផលភាបណ្ដាការនេះចូលដោយរបៀបណាប្រគុណលោកអនុញ្ញាតខ្ញុំបាទព្រមបាយរាប់សូសាប់មើលប្រគុណសូមទានមានប្រសាសន៍ ចង់លោកអ្នកមហាលោកមានប្រសាសន៍ថាលោកអញ្ជើញមកភូមិសំបុកស្រុកសម្បូរនគរមានជ័យបានហែហោមនាំមកនៅដាក់កសែងថងរងកំណត់ស្លាប៉ាន់មនុស្សប៉ាន់ផ្លែឈើទាំង36មុខ52តោដើម្បីរៀបចំនៅក្នុងពិធីមង្គលការកូនស្រីរបស់យើងខ្ញុំនេះហើយចឹងយើងខ្ញុំសូមជំរាបអ្នកមហាថាជាទំនៀមទម្លាប់នៃទឹកដីជ័យភូមិរបស់ពួកយើងនេះអ្នកមហាមើលឃើញហើយមើលទៅខាងទីជាក់សិនហាក់បីដូចជាមាននៅទេសភាពដ៏ល្អប្រពៃបើនិយាយមើលទៅទិសខាងដល់ក៏ឃើញថាល្អប្រពៃមានរោងពោងបាច់រចនាគ្រប់បែបយ៉ាងទាំងអស់ហើយចឹងបើសិនជាអ្នកមហាចង់ចូលបានលុះត្រាណាអ្នកមហារកអ្នកភ្លេងទាំង5របាំនឹងទាំងគូដើម្បីជាងរំបើករបាំទើបខ្ញុំអនុញ្ញាតឲ្យបានណា សាធុសាធុអនុញ្ញាតឲ្យប្រគុណហើយលោកមេបានបានព្រៀបជម្រាបខ្ញុំបាទថាបើសិនទៅមកតាមផ្លូវទៅតាមច្បាប់បណ្ដាប់របស់ផងលោកមេបានត្រូវរកអ្នកភ្លេងទាំង5របាំទាំងគូដើម្បីរំបើកលបងល្មាសលបងដំរីលបងកូនស្រីរបស់ផងលោកមេបានអញ្ចឹងខ្ញុំបាទជាអ្នកផ្លូវចំមហាសូមប្រឹក្សាឆ្នើការប្រឡងអ្នកភ្លេងទាំង5របាំទាំងគូដើម្បីរៀបរាប់អត់លបងល្មាសលបងដំរីលបងកូនស្រីរបស់ផងលោកមេបាននាំខុសគ្នាបណ្ដាការស្លាមនុស្សគេគុំនំអែមខ្លាំងសម្រាប់ដៃចូលរោងជ័យរបស់លោកមេបានដោយការទៅជាយ៉ាងថ្ងៃនេះថ្ងៃជាព្រាល្អមែនអត់បើមិនបានអ្វីជាបន្ត សូមចូលដល់លុយចាបងអូន បាទđây nàyបានទុកទៅសូមយកមកចាយកមកបាទក៏បាទជំទាវនេះណាយើងគិតទៅយកបាទលោកស្រីលោកប្រុសលោកយាយលោកតាម៉ែមីបងប្អូនលោកគ្រូក៏រួមសូត្រទាំងអស់លោកណាបាទដែលលោកបានផ្ដល់នូវប្រវត្តិមានយ៉ាងខ្ពង់ខ្ពស់បានដល់ក្នុងពិធីមង្គលទីកូនប្រុសស្រីលោកមេតាបរិយាកាសព្រឹកនេះបាទតែឃើញថាបណ្ដាការលោកប្រហែលមកអស់លោកសម្រាប់គុណកូនប្រុសបាទមកដល់ខាងមុខខ្លោងទ្វារទីផ្ទះលោកមេតាអស្រីហើយវាណាបាទនៅឡើយឲ្យលោកមេតាពូស្រីលោកថាមិនទាន់អនុញ្ញាតឲ្យដង្ហែចូលបានតែម្ដងទេលោកណាលោកថាតតែមានអ្នកភ្លេងទាំង5របាំទាំងគូទៀតដើម្បីមកច្រៀងផងរំផងបោករបងឬចម្រៀងជូនលោកមេបាទើបអនុញ្ញាតឲ្យដង្ហែផភាបណ្ដាការអមសម័យគ្រូគុណប្រុសចូលទៅក្នុងរោងជីទេណាបាទឥឡូវនេះខ្ញុំបាទតំណាងអ្នករបាំទាំងគូទៀតណាគឺគ្រូសាសុកនឹងចម្រើនបាទមកដល់ខាងមុខប្រភពលោកមេបាខាងស្រីហើយក៏លោកមេបាលោកអនុញ្ញាតឲ្យខ្ញុំទាំងពីរនាក់នេះច្រៀងរំបទរបងក៏លោកមេបាបានមិនបានគុំទានលោកមានប្រសាសន៍ទេបាទអរគុណណាស់ទៀតណាបាទលោកណាបានហើយទៀតណាបាទចឹងជ័យយកអេសបងសច្រៀងរំបទរបងក៏លោកមេបាពិតជាមានទូស្រីស្រីសុខចម្រើនហេហេពិតប្រកបណែណា។